ខានបើក item ឲ្យបងប្អូនមើលយូរដាក់16,000 UC ដើម្បីធ្វើការបើកយកអាវបាទ PMGC ឲ្យបងប្អូនមើលជាមួយនឹង S12K បងប្អូនទាំងអស់គ្នាការពិតទៅបើកយូរហើយប៉ុន្តែខ្ជិលចង់ផុសឲ្យបងប្អូនមើលដោយសារកត្តាក្នុងបរិបទហ្នឹងខ្ជិលចង់ផុសវីដេអូហ្គេមប៉ុន្តែឥឡូវយើងអាចមានលក្ខណៈភាសាឡើងវិញក៏ខ្ញុំសម្រេចចិត្តធ្វើការបើកហើយបងប្អូនទាំងអស់គ្នាអ្វីដែលมันអាចកែប្រែបានគឺខ្ញុំលក្ខណៈបើថាគេហៅសយសយប្រចាំដល់ជាតិក្រោយហ្មងបងប្អូន PMGC នេះបងប្អូនទាំងអស់គ្នាគេបើកអស់ត្រឹមតែ4000អីគេបានកៅអៅហើយគេបានកំភ្លើងទៀតបងប្អូនទាំងអស់គ្នាហើយខ្ញុំឃើញបងប្អូនខ្លះបើកអាវ10 UC បាន 12K 10 UC បានហើយអ្វីដែលខ្ញុំនេះបងប្អូនឯខុសគេតែឯងខ្ញុំមិនក៏ម៉េះម៉េះបងប្អូនអើយ16,000 UC ទៅបងប្អូន16,000 UC លេងបានតែ800កាក់ហើយអត់មានចូលកំភ្លើងអីទាំងអស់ហើយសិតតែខ្ញុំមានហើយស្រាប់បងប្អូនទាំងអស់គ្នាអាកំភ្លើងម៉ៃតិចនៅក្នុង PMGC នេះបងប្អូនទាំងអស់គ្នាគឺខ្ញុំមានទាំងអស់អត់តែ S12K ដែលទើបចេញថ្មីហ្នឹងទេហើយបងប្អូនបើកចំនួន16,000 UC ដំបូងហ្នឹងគឺបើកអត់បានទេណាបងប្អូនទាំងអស់គ្នាហើយមានណាសម្រាប់ចិត្តថាដាក់8000 UC បន្ថែមទៀតបងប្អូនហួសចិត្តខ្លួនឯងហ្មងអូយលោកអាយលោកខ្ញុំនិយាយមែនខ្ញុំអត់ដែលជួបប្រទេសហើយខ្ញុំឃើញបងប្អូនយើងបើកគឺបើកបានបើកបានតែចោះខ្ញុំនេះវាអាម៉េចមែន account នេះណាបងប្អូនទាំងអស់គ្នាតែខ្ញុំសង្ស័យអា PUBG នឹងវាចាប់មុខខ្ញុំហើយនឹងលក្ខណៈគេហៅ ID ខ្ញុំអាឈ្មោះរបស់ខ្ញុំហ្នឹងដាក់ឲ្យសយដល់ជាតិក្រោយហ្មងណាបងប្អូនវាមិនដែលមនុស្សណាអីក៏សយសយយ៉ាងហ្នឹងបងប្អូនឃើញស្រាប់ហើយការបើកគឺដំបងឡាយគឺដាក់បាទអត់មានបានអីទាំងអស់អញ្ចឹងបងប្អូនឃើញហើយដល់តែយកកាក់ទិញ A12K មួយ800កាក់ជាមួយនឹងកៅអៅ500កាក់សរុបទៅ1300ដាច់ម៉ាត់បងប្អូនអញ្ចឹងវីដេអូនេះមកបញ្ជាក់ថាសយរបស់ខ្ញុំអត់មានកែប្រែទៅណាទេនៅដដែលហើយក៏សង្ឃឹមថាបងប្អូនចូលចិត្តជួបគ្នាវីដេអូក្រោយទៀត bye bye.